ជំងឺរលាកសន្លាក់ប្រភេទអូតូអ៊ីមញូមជាដំបូងតើអ្វីទៅគឺជាអូតូអ៊ីមញូមជាជំងឺដែលប្រព័ន្ធការពាររាងកាយយើងធ្វើការមិនប្រក្រតីទៅនឹងការប្រឆាំងជាមួយនឹងកោសិការាងកាយយើងខ្លួនឯងដែលជាធម្មតាប្រព័ន្ធការពារមានតួនាទីទៅប្រឆាំងនឹងការរាតត្បាតពីមេរោគពីខាងក្រៅជំងឺអូតូអ៊ីមញូមខ្លះបានធ្វើការប្រឆាំងនឹងកោសិកាជាច្រើនកន្លែងនៅក្នុងរាងកាយយើងនិងបានបង្កឲ្យមានបញ្ហាទៅតាមកោសិកាសរីរាង្គដែលប្រឆាំងផ្ទុយទៅវិញដូចជាជំងឺទឹកនោមផ្អែមប្រភេទមួយគឺមានផលប៉ះពាល់ដោយប្រព័ន្ធការពាររាងកាយយើងបានធ្វើការប្រឆាំងតែត្រឹមកោសិកាលំពែងប៉ុណ្ណោះដោយឡែកចំពោះជំងឺអូតូអ៊ីមញូមប្រភេទលុយពីសវិញគឺប៉ះពាល់ដល់សរីរាង្គកាយច្រើនផ្សេងដូចជាតម្រងនោមស្បែកសក់បេះដូងសួតនិងខួរក្បាលជាដើមជំងឺអូតូអ៊ីមញូមនេះមានច្រើនប្រភេទផ្សេងគ្នាដូចជាជំងឺ rheumatoid arthritis ជំងឺ psoriatic arthritis ជំងឺ systemic lupus ជំងឺ Still's disease ជំងឺ scleroderma ankylosing spondylitis ជំងឺ vasculitis ជំងឺ Sjogren's syndrome ជំងឺ meconiaxial tissue disease ជំងឺ polymyositis 3. តើមូលហេតុអ្វីដែលបណ្ដាលឲ្យមានជំងឺរលាកសន្លាក់ប្រភេទទាំងនេះមូលហេតុពិតប្រាកដនៃជំងឺរលាកសន្លាក់ប្រភេទអូតូអ៊ីមញូមនេះគឺមិនមានមូលហេតុច្បាស់លាស់នោះទេតែតាមការសិក្សាគេសង្កេតឃើញថាមានកត្តាជាច្រើនងាយមានការប្រឈមមុខនឹងជំងឺប្រភេទនេះដូចជាកត្តាហ្សែនឬកត្តាដំណពូជមានប្រវត្តិគ្រួសារមានជំងឺប្រភេទអូតូអ៊ីមញូមអ្នកដែលជក់បារីអ្នកដែលមានផលប៉ះពាល់នឹងពន្លឺថ្ងៃច្រើនអ្នកដែលបានប៉ះពាល់ទៅនឹងសារធាតុគីមីមួយចំនួនជាប្រចាំអ្នកដែលថត់ខ្លាំងតើរោគសញ្ញាមានអ្វីខ្លះរោគសញ្ញាគឺមានការឈឺតាមសន្លាក់ឆ្អឹងនិងអាចឈឺឬក៏ប៉ះពាល់ដល់សរីរាង្គ 4. តើរោគសញ្ញាមានអ្វីខ្លះរោគសញ្ញាគឺមានការឈឺតាមសន្លាក់ឆ្អឹងនិងអាចឈឺប៉ះពាល់ទៅដល់សរីរាង្គកាយផ្សេងទៀតតែតាមប្រភេទជំងឺអូតូអ៊ីមញូមនីមួយៗដូចជាជំងឺ rheumatoid arthritis គឺឈឺតាមសន្លាក់ហើយក៏អាចប៉ះពាល់ដល់សរីរាង្គកាយផ្សេងទៀតដូចជាសួតបេះដូងក្រពេញទឹកមាត់ក្រពេញទឹកភ្នែកតែមិនប៉ះពាល់ទៅដល់សរីរាង្គលំពែងទេ ankylosing spondylitis គឺឈឺតាមសន្លាក់ឆ្អឹងខ្នងឬក៏អាចប៉ះពាល់ទៅដល់ភ្នែកពោះវៀនធំប៉ុន្តែมันមានផលប៉ះពាល់ដល់ខួរក្បាលឬពោះវៀនតូចនោះទេជំងឺ psoriatic arthritis គឺឈឺតាមសន្លាក់ស្បែកឬក៏ភ្នែកប៉ុន្តែមិនប៉ះពាល់ដល់កូនកណ្ដាលនោះទេជំងឺ Vichea disease គឺប៉ះលើសន្លាក់ឬក៏អាចប៉ះទៅលើសរសៃឈាមតែមិនប៉ះពាល់ទៅដល់ក្រពេញទីអុកស៊ីតទេ 5. ការកំណត់រោគវិនិច្ឆ័យសំខាន់បំផុតគឺការសាកសួរប្រវត្តិអ្នកជំងឺការពិនិត្យដោយផ្ទាល់ទៅលើសរីរាង្គកាយការពិនិត្យឈាមរកមើលពីកម្រិតរលាកមុខងារផ្សេងតាក់ទិនទៅនឹងសរីរាង្គដែលពាក់ព័ន្ធនិងពិនិត្យរកប្រព័ន្ធភាពស៊ាំដែលបានប្រឆាំងនឹងសរីរាង្គនីមួយៗឬតេស្ត ANA និងមានការថតឆ្លុះមើលពីសន្លាក់ឆ្អឹងឬក៏សរីរាង្គផ្សេង 6. ការការពារនិងព្យាបាលការការពារគឺត្រូវធ្វើការតាមដានពិនិត្យសុខភាពជាប្រចាំការហាត់ប្រាណឲ្យបានទៀងទាត់ការបរិភោគអាហារឲ្យបានត្រឹមត្រូវបញ្ឈប់ការជក់បារីការព្យាបាលដោយប្រើប្រាស់ថ្នាំប្រឆាំងរលាកការប្រើប្រាស់ថ្នាំទប់ប្រព័ន្ធការពាររាងកាយមិនឲ្យធ្វើការខុសប្រក្រតីដោយក្រុមថ្នាំប្រភេទ biological ឬ demand